Bài lấy dân miền lồng hạt pí hạt pí khi bạc lồng hạt sẵn bạc lồng hạt sẵn ok ok នេះគឺជាលំហាត់យុបតពីមុនទៀតយើងនឹងប្រើ keyword input ដើម្បីគណនាលំហាត់នេះធ្វើសរសេរកូដដើម្បីដោះស្រាយបញ្ហានៃលំហាត់នេះបាទអញ្ចឹងគឺលំហាត់ទី5គឺចូលសរសេរកូដដើម្បីគណនាអាយុដោយប្រើ keyword input នៅពេលដែល user បញ្ចូលឆ្នាំដែលខ្លួនបានកើតបាទទី2គឺចូលសរសេរកូដដើម្បីគណនាការប្រាក់និងប្រាក់សរុបបាទដោយប្រើ keyword input ហើយ user ត្រូវបញ្ចូលចំនួនប្រាក់អត្រាការប្រាក់ហើយនិងចំនួនឆ្នាំនៅក្នុងនេះយើងគិតជាឆ្នាំបាទយើងអត់គិតជាខែទេណាស្អីតែយើងចង់នេះទេអានេះគាត់ជាគំរូមួយហើយយើងអាចធ្វើដោយខ្លួនឯងបាទអញ្ចឹងគឺយើងខ្ញុំបើក Python សិនបើកជាមួយ IDE Python ដូចពីមុនណាអូខេនេះគឺជាលំហាត់ចាស់ពីមុនហើយយើងដឹងថាឥឡូវយើងរំលឹកឡើងវិញបន្តិចតកតងជាមួយនឹង keyword input គឺជា keyword មួយដែលមានតួនាទីក្នុងការទាញយកព័ត៌មាននៅពេលដែលយើងវាយបញ្ចូលយើង user វាយបញ្ចូលណាហើយអញ្ចឹងលក្ខណៈនៃ keyword input គឺវាមានលក្ខណៈជា string អញ្ចឹងយើងតែងតែ convert វាណា convert វាអញ្ចឹងនៅក្នុងនេះគឺលំហាត់ទី5ហ្នឹងគឺយើងត្រូវការគណនាអាយុមែនទេអាយុអញ្ចឹងដើម្បីគណនាអាយុគឺទី1យើងត្រូវការឲ្យ user បញ្ចូលនៅឆ្នាំដែលខ្លួនកើតអញ្ចឹងយើងអាចដាក់ year of birth year of birth យើងដាក់ឲ្យ user បញ្ចូល input enter year of birth enter year of birth មែនទេបាទហើយយើងត្រូវ convert វាឲ្យទៅជាធម្មតាឆ្នាំមួយឆ្នាំកើតឆ្នាំ2000កន្លះឬក៏2000.5 អីអត់ទេណាអញ្ចឹងយើងជាចំនួនគត់អញ្ចឹងយើង convert ទៅជា integer តមកយើងឲ្យអាយុគឺឥឡូវឆ្នាំនេះខ្ញុំសរសេរនេះគឺឆ្នាំនេះឆ្នាំ2020អញ្ចឹងយើងយកឆ្នាំអី age ហ្នឹងគឺត្រូវយក2020ដកជាមួយនឹង year of birth ណា year of birth ណាអូខេចប់ហើយដែលអត់មានអីទេ print ណាបាទ print your age បាទ your age is ហើយយើងដាក់ age នេះមកយើងប្រើ argument 3 age នេះទៀតបាទ year បាទអូខេងាយមែនតើតែប៉ុណ្្នឹងទេតើឥឡូវខ្ញុំនឹងគណនាអាយុខ្ញុំបញ្ចូលទៅenter your year of birth 32 okay your age នេះឆ្នាំ1988ណាអូខេអញ្ចឹងគឺមានតែប៉ុណ្ណឹងអត់មានអីទៀតទេបាទចប់លំហាត់ឥឡូវយើងមើលលំហាត់យើងបន្តទៀតអូខេនៅណាចេះ
là tịch và ok lấy chúng mơ môi tiệt riêng vay mình tịch này riêng vay mình tịch cứ cho sẽ có đã bay cái nghĩa cả pra nâng pra srop cả phong pra phong vàហើយត្រូវបញ្ចូលចំនួនទឹកប្រាក់ដែលខ្ចីហើយនឹងការអត្រាការប្រាក់ហើយឆ្នាំបាទអញ្ចឹងគឺបាទខ្ញុំបើក Python បាទអញ្ចឹងគឺទី1គឺយើងឲ្យ user បញ្ចូលចំនួនទឹកប្រាក់បញ្ចូលទឹកប្រាក់ដែលខ្លួនត្រូវខ្ចី principal ប្រាក់ដើម principal enter input បាទហើយយើង alert 5 ទៅ user ថា enter the number ចំនួន of principal ប្រាក់ដើមដែលខ្ចីហើយប្រហែលជាមានពាក្យផ្សេងពីហ្នឹងឯងខ្ញុំហត់ដឹងដែរពាក្យP principal ពេលនោះគឺគេត្រូវបញ្ចូលអីទៀតគឺអត្រា rate យើងត្រូវ convert ចំនួននេះណាបាទអាចជា float ហើយយើងគិតជាដុល្លារខ្ញុំគិតជាដុល្លារក្នុងនេះគិតជា float ដោយសារមានកតុយអីច្រើនណាបាទបន្ទាប់មកកន្លែងនេះក៏ដូចគ្នាដែរ input rate នេះគឺ input rate input enter rate អត្រាម៉ានហើយ rate នេះគឺយើងគិតជា float ណាបាទអីទៀត year time បាទ time យើងគិតជាឆ្នាំគត់តែម្ដងអាចដែរអាចមិនគត់មួយឆ្នាំកន្លះអាចមានដែរចឹងតែ float ទៅដែរហើយ input enter time អូខេហើយបន្ទាប់មកយើងធ្វើអីយើងចង់ check មើល rate interest interest say ខុស interest interest វាស្មើនឹងអីស្មើនឹងយើងត្រូវចេះរូបមន្តអត្រាការប្រាក់ណាស្មើនឹងអីឥឡូវយើងមើលស្មើនឹងប្រាក់ដើមគុណជាមួយអត្រាមែនទេ interest ប្រាក់ដើមបាន principal បាទគុណជាមួយអត្រា rate គុណជាមួយនឹង time អូខេអស់ហើយតបមកយើងចង់គិតពីប្រាក់សរុបតែម្ដងគឺស្អីគេយើងតាំងអក្សរអីតាំង variable មួយទៀតហ្នឹងtotal ប្រាក់សរុបតែប៉ុន្តែដាក់ស្អីដាក់ total ស្រួលយល់ total ប៉ុន្តែមានពីអូវាប្រាក់សរុបហើយយើងចូលចិត្តតែតាំង a បាទ total វាស្មើនឹង principal principal បាទបូកជាមួយនឹង interest អូខេនេះមែនតើយើង print
យើង print interest print interest តែយើងចង់ប្រាប់គេថា the rate បានយើងចង់ប្រាប់ total ប្រាក់សរុប total ប្រមាណ total total មែន total បាទ total ប៉ុណ្ណឹងបាទយើងបន្តមកយើងដាក់ total តបមកចង់ដាក់ដុល្លារណាបាទឲ្យគេ user បញ្ចូលជាលុយដុល្លារចង់ដុល្លារធម្មតាដាក់ខាងមុខណាអូខេហើយមានអីទៀត rate ប្រមាណ rate print rate មួយទៀតអត្រាinterest not rate interest បាទ interest ក៏ជាដុល្លារដែរណាចឹង print ជាដុល្លារមក interest អូខេតោះជាចាប់ផ្ដើមរ៉ាំបាទអញ្ចឹងគឺទី1ប្រាក់ខ្ញុំចង់ឲ្យបញ្ចូល$3000តបមក rate របស់វាគឺខ្ញុំចង់ឲ្យ0.6 តបមករយៈពេលគឺ2ឆ្នាំបាទ2អូ error អូខេមានបញ្ហាជាមួយការសេអក្សរកន្លែងណាដែល error total principal សរសេរខ principal ចឹងយើងត្រឡប់មកមើលកូដឡើងវិញ principal សរសេរខុសកន្លែងនេះបាទអូខេចឹងយើង run ម្ដងទៀតអូខេបញ្ចូលម្ដងទៀតគឺ3000 rate របស់វាគឺ6% 0.6 6% 0.6 មិនត្រូវអានេះគឺ 0.06 បាទរយៈពេល2ឆ្នាំបាទអូខេអញ្ចឹងគឺសរុបគឺ3000រយៈពេល2ឆ្នាំគឺយើងត្រូវចំណាយអស់$360ជាការប្រាក់មួយឲ្យទៅគេហើយប្រាក់សរុបដែលត្រូវឲ្យទាំងការទាំងដើមគឺ$3360អូខេមានមែនតើហើយយើងរៀនប្រើ keyword input បាទអញ្ចឹងនៅវីដេអូក្រោយយើងនឹងរៀនធ្វើលំហាត់បន្តទៀតណាអត់ទាន់ចូលមេរៀនថ្មីទេ